នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកពេជ្រស្រស់លើកឡើងការលើករបស់លោកហេងឡុងមានចរិងបើកទ្វារត្រង់ឲ្យពួកបាទសង្គមរួចផុតពីការទទួលខុសត្រូវតាមផ្លូវច្បាប់យោងតាម Facebook របស់លោកពេជ្រស្រស់នៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2021កន្លងទៅនេះបានលើកឡើងថាផ្ញើជូនលោកហេងឡុងការលើកឡើងរបស់លោកហេងឡុងគឺជាការបន្ថែមសាំងលើអណ្ដាតភ្លើងកំពុងតែឆេះសន្ធោសន្ធៅពីព្រោះថាការលើកឡើងរបស់លោកហេងឡុងមានចរិងបើកទ្វារត្រង់ឲ្យពួកបាទសង្គមរួចផុតពីការទទួលខុសត្រូវតាមផ្លូវច្បាប់ខ្ញុំសូមគូបញ្ជាក់ជូនលោកហេងឡុងថាក្រសួងវប្បធម៌ជាសេនាធិការរដ្ឋាភិបាលដើម្បីការពារវប្បធម៌ខ្មែរនិងសិល្បៈខ្មែរព្រមទាំងមរតកអក្សរសិល្ប៍ខ្មែរទៀតផងហើយក្រសួងវប្បធម៌ជាដើមបណ្ដឹងលើជនទាំងឡាយណាដែលធ្វើសកម្មភាពបំផ្លាញវប្បធម៌សិល្បៈអក្សរសិល្ប៍ខ្មែរដោយមិនអាចដើរតួរំលោភច្បាប់ទេចំពោះករណីចំបៃខ្មៅលោកហេងឡុងនិយាយត្រូវត្រង់បទល្មើសផ្សេងគ្នាប៉ុន្តែច្បាប់ក៏ដាក់ទោសខុសគ្នាដែរបើបទល្មើសដូចគ្នាគឺមានតែចំបៃខ្មៅបានធ្វើសកម្មភាពជាមួយក្រុមក្មេងស្រីប្រុសទាំងនោះតើចាត់ទុកជាបទល្មើសតែមួយហើយអ្វីមិនយកក្រុមក្មេងស្រីប្រុសទៅអនុវត្តច្បាប់នៅតុលាការឲ្យដោយករណីចំបៃខ្មៅដែរទៅព្រោះច្បាប់បានចែងកំណត់ទោសរួចហើយដែរពីសកម្មភាពក្រុមក្មេងទាំងនេះគឺវាមិនអាចច្រឡំជាមួយករណីចំបៃខ្មៅទេដូច្នេះត្រូវយកទៅអនុវត្តច្បាប់នៅតុលាការដើម្បីដំឡាភិមពេជ្រស្រស់11/02/2021ក្រោយពីលោកពេជ្រស្រស់បង្ហាញនៅសារនេះភ្លាមធ្វើឲ្យមហាជនមួយចំនួនធំគាំទ្រជាខ្លាំងដើម្បីឲ្យមានចំណាត់ការចំពោះក្រុមដែលបានសម្ដែងរឿងទុំទាវ2021មិនឲ្យរួចខ្លួនពីសំណាញ់ច្បាប់ចាលោកពេជ្រស្រស់និយាយចំចំតែម្ដងទៅកាន់លោកហេងឡុងបន្ទាប់ពីលោកហេងឡុងធ្វើការបកស្រាយជំនួសក្រសួងវប្បធម៌និងវិចិត្រសិល្បៈរឿងដែលមិនដាក់ទោសទណ្ឌចំពោះក្រុមអាជីនិងអ្នកសម្ដែងដទៃទៀតក្នុងរឿងទុំទាវ2021ដោយលោកពេជ្រស្រស់មិនទុកមុខឲ្យនោះទេនិយាយចំចំឈ្មោះតែម្ដងហើយក៏បានលើកឡើងការបកស្រាយមួយចំនួនតកតងជាមួយនឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្នុងការការពារវប្បធម៌សិល្បៈអក្សរសិល្ប៍ខ្មែរដោយមិនអោយអ្នកណារំលោភច្បាប់ទេចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានមួយទៀតដែលតកតងទៅនឹងមិនធម្មតាមែនបកបង្ហាញផ្ទះវិឡាថ្មីដ៏ធំស្កឹមស្កៃរបស់អ្នកស្រីត្រីដាណាក្នុងថ្ងៃចូលឆ្នាំចិនពិតជាស្រស់ស្អាតហាក់បីដូចជាវិមានអញ្ចឹងកាលពីថ្ងៃសែនចូលឆ្នាំចិនប្រិមិត្តជាច្រើនបើកភ្នែកធំធំបន្ទាប់ពីឃើញផ្ទះវិឡាដ៏ធំស្កឹមស្កៃហាក់បីដូចជាវិមានរបស់លោកជំទាវត្រីដាណាដោយមានការដេគ័រជាមួយនឹងឈើប្រណិនជាមួយនឹងគ្រឿងសង្ហារឹមដែលមើលទៅតែកភ្នែកសត្វតៃជាប្រភេទឈើប្រណិតទាំងអស់ដែលផ្ទះវិឡានេះគឺជាវិឡាថ្មីដែលអ្នកស្រីត្រីដាណាទើបតែសាងសង់រួចនៅក្នុងផ្ទះលោកស្រីផងដែរមានអាងហែលទឹងកន្លែងសម្រាកកន្លែងដាក់រថយន្តយ៉ាងធំទូលាយគឺជាផ្ទះមួយដែលមើលទៅពោពេញដោយសុខសុភមង្គលគួរឲ្យចង់រស់នៅខ្លាំងណាស់ចាកាលពីថ្ងៃសែនចូលឆ្នាំចិនអ្នកស្រីត្រីដាណាបានបង្ហាញទិដ្ឋភាពមួយចំនួននៅក្នុងគេហដ្ឋានរបស់អ្នកស្រីផ្ទាល់ដែលជាវិឡាដ៏ធំស្កឹមស្កៃមានគ្រប់មុខទាំងអស់នៅក្នុងនោះដែលវិឡានោះមានទីធ្លាធំទូលាយមានសួនច្បារអាងហែលទឹងកន្លែងដាក់រថយន្តមើលទៅពិតជាគួរឲ្យចង់រស់នៅខ្លាំងណាស់អ្វីដែលពិសេសទៀតនោះដេគ័រខាងក្នុងពោពេញទៅដោយឈើប្រណិតទាំងអស់តុទូកៅអីជាពិសេសពីដានគឺថាមើលទៅតែកភ្នែកតែម្ដងចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា